câu từ ơi lại lại đạch rớt câu anh tích tử à mà đong tiết chui xe à ôi này không lọc bay hết bằng năng là bay ai liên chân khám ai bọt lại môi mơ hình lên hôn san cha mê rô hôn san là quay sốt chọc mô hôn san cho tranh tư hôn san ơi cho tranh tư hôn san ơi cho tranh tư hôn san thì ra này hôn san thì ra này hôn san đấy thì ra này thôi mày hôn san không phải ồ ai hôn san môn rồi sao hôn san ira này hôn san ira này thả dương ở trời ca hôn san tê dương trời ca thả đất nơm sống cửa chết pro hôn san cha mê rụ bậc thầm mày bậc ca xây kì bậc ca phê là chạy mày hả phê là chạy mày ờ បងប្អូនជួយសៀឲ្យច្រើនតិចបងប្អូនជួយសៀឲ្យច្រើនបងប្អូនពួកឯងខ្ញុំអូយទៅមើលទៅមើលវាដាច់មិញតិចទៅបែបឡាយយូរតិចទៅវាដាច់ឬក៏អ៊ីនធឺណិតវាស្រួលបងប្អូនជួយសៀតិចនេះខ្ញុំឲ្យទៅមើលទៅខាងនោះអីលោកសំស៊ីចោស្រុក
rồi con sàn nhà mê lô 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 hôm nay ประชาชนខ្មែរទៅកំទេចរបបផ្ដាច់ការហើយអំណាចផ្ដាច់ការមិនឲ្យនៅតអាទិត្យទេដៃកម្លាំងយុវជនខ្មែរនៅប្រទេសជប៉ុនចាចាញ់ទៅហ៊ុនសែនអើយចាចាញ់ទៅហ៊ុនសែនកាមេរ៉ាចាចាញ់កាមេរ៉ាហ៊ុនសែនក្បត់ហ៊ុនសែនអ៊ីរ៉ាន់ហើយហ៊ុនសែនដល់ហើយហ៊ុនសែនដល់ហើយបោះពេលខ្មែរបងហ៊ុនសែនក្បត់ជាតិមានណាឲ្យចាំចោលពីកម្ពុជាណាឲ្យចាំចោលអ្នកណាឲ្យយូនចោលហ៊ុនសែនអ្នកណារំលីលទ្ធិប្រជាធិបតេយ្យហ៊ុនសែនអ្នកណាផ្ដាច់ EBA ហ៊ុនសែនហ៊ុនសែនកំពុងតែដឹកនាំប្រទេសចូលកុម្មុយនីមែនទេចាំមើលតាហ៊ុនសែនទៅស្រើណាស់
ស្រើនមែនជាជប៉ុនតែឈរមួយចាននេះហ៊ុនសែនឯងគេដឹងលឺហើយផ្អើទឹកដីទីក្រុងតោខ្យោហើយឈ្មោះហ៊ុនសានល្បីហើយគឺក្បាត់ជីកតោហើយគេសាប់កុំមុនីនៅលើពិភពលោកនេះគេកាត់កុំមុនីចោលហើយហ៊ុនសែនចាំមេរោ ហ៊ុនសែនក្បត់ជាតិ
đâu. Chui chè cho em nhà mẹ đâu. Cha mẹ đâu. Con sang cha mẹ đâu. Yeah, man.
នសែនអ៊ីរ៉ានៃអូនសែនអ៊ីរ៉ានៃអូនសែនអ៊ីរ៉ានៃអូនសែនអ៊ីរ៉ានៃអំណាចរាជការទៅតែរលាយអូនសែនអើយយកចូលចាញ់ទៅអូនសែនអើយHon San Jamero! Hon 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 San
ត្រូវការមេដឹកនាំកុំនេះបំរើយួនបំរើចិនបំរើយួនបំរើចិនហ៊ុនសែនចាំមេរ៉ូហ៊ុនសែនចាំមេរ៉ូហ៊ុនសែនអាចចង់ហើយហ៊ុនសែនចាំមេរ៉ូហ៊ុនសែនចាំមេរ៉ូចង់រៃហ៊ុនសែនចាំមេរ៉ូហ៊ុនសែនអាចចង់ហើយហ៊ុនសែនចាំមេរ៉ូបានគាត់ល្បីអាតាណាក៏មានជួយជេរដែរចាំចាញ់ទៅបងប្អូនជួយសេឲ្យច្រើនដើម្បីឲ្យហ៊ុនសែនមើលឃើញកម្លាំងសាមគ្គីកម្លាំងជនជាតិខ្មែរនៅប្រទេសជប៉ុនកម្លាំងយុវជនខ្មែរនៅជប៉ុនកម្លាំងទៀមទាបដូររលំរបបផ្លូវការចៅដល់លេខលោកកម្មសកាមើលប្រទេសគេបងប្អូនមើលគេប៉ូលីសចាំមើលគេធ្វើការចាំមើលហ៊ុនសែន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 ចាំមើលចាំមើលហ៊ុនសែនក្បត់ជាតិបបរាយមកហ៊ុនសែនអាចចង្រៃហ៊ុនសែនក្បត់ជាតិយើងកំធើអញ្ចឹងហៅក្បត់ជាតិពេលតងួនហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ទឹកដីរបស់យើងហ៊ុនសែនហ៊ានឲ្យប្រជាជនចិនកុំមនីរដ្ឋាភិបាលចិនចូលយកកងទៅដាក់ប្រទេសយើងហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិកុំនិយាយភាសាអត់ចំណាញ់គេនិយាយរឿងភាសាចំណាញ់នៅទឹកដីកុំចេះនឹងសេចក្តីការហ៊ុនសែនយ៉ាមេរ៉ូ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 ហ៊ុនសែនឈឹងមកដល់កន្លែងអីគេនេះអូនកន្លែងអត់ក្តៅទេចង់ទៅ5គីឡូទៀតហ៎អត់ក្តៅទេក្តៅចិត្តជាងមែនទេបងប្អូនខ្មែរយើងក្តៅចិត្តជាងណាបងប្អូនពីព្រោះហេតុអីហ៊ុនសែនបានកាត់ទឹកដីយើងទៅឲ្យកុម្មុយនីសគូត្រាជើងត្រូវការឲ្យហ៊ុនសែនគោរពលទ្ធិប្រជាធិបតេយ្យបើហ៊ុនសែនមិនគោរពយើងត្រូវការប្រទេសលទ្ធិប្រជាធិបតេយ្យដោះស្រាយប្រទេសជាតិយើងសេអត្រានសេអត្រានមែនច្រើនមែនបានសេបានមកខេបានយក600ហើយដាច់2ដងសេអត្រានអូយស្រាលមែនតើស្អាតត្រានបងប្អូនស្អាតត្រានអូយប្រាំងហ្មងនេះលោកពូឯងគ្រប់ទីកន្លែងដើម្បីជាតិបងប្អូនទៅតាមបានអាមហាបដកម្មសាមគ្គីយើងនៅប្រទេសនៅកុកចូលបាទអត់ហត់នឿយមិនសប្បាយចិត្តមិនធ្វើដើម្បីជាតិដើម្បីប្រជាជាតិប្រដៃដើម្បីគណៈបសុពជាតិដើម្បីប្រធានចំសការលោកជាស្ដីទីសំស្រីបាទបាទចៃយោចៃយោគណៈបសុពជាតិចៃយោផ្នែកអមតៈចៃយោផ្នែកសាមគ្គីទុកទីកន្លែងទាំងក្នុងនិងក្រៅប្រទេសបាទផ្នែកបច្ចេកសាមគ្គីគ្នាមកថ្ងៃនេះបញ្ជាក់ប្រាប់ទៅផ្នែកពិភពលោកថាផ្នែកតែមួយអរគុណត្រានលោកពូផ្នែកតែមួយផ្នែកតែមួយ sorry លោកពូ sorryផ្នែកតែមួយផ្នែកតែមួយអូយ
ៅវិញហ่ะអូយអ៊ីនធឺណិតនៅក្រោមនេះមាញ់មក600ឥឡូវត្រឡប់ដល់300ជាងខំហើយនៅជុំនោះវិញអរគុណច្រើនបងប្អូនអូយសប្បាយចិត្តដល់ថ្ងៃនេះអ
ែនតើបងប្អូនមួយគេនោះយើងដើរមួយប្រចាំទីហ្នឹងជាថាអាបូរាមិញដើរយើងឡើងតាក់ស៊ី
Vậy chú mới xong, chú xong đi lang bạc. Lang từng lành. Ờ, mà chế lời nhận tay với em. Ok, nhập ok. ແລະຫຍັງຕາຕາຍັງຊິເຈີນມາໃຫ້ນິເຈີນຍັງບໍ່ແກ່ນເຈີນນີ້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 
អរគុណច្រើនដែលសន្តានចិត្តដែលយើងជាជនជាតិខ្មែរជួយគ្នាហត់ប្រប៉ុណ្ណាក៏យើងនៅតែជួយគ្នាបន្តទៀតណាបងបងបងខ្មែរមើលជនជាតិខ្មែរនៅប្រទេសជប៉ុនជនជាតិខ្មែរយុវជនខ្មែរនៅជប៉ុនប្រប៉ុណ្ណាក៏តស៊ូទៀតដែរមែនទេចាំយើងថ្ងៃនេះបាយបាយចាំជួបគ្នាបន្តទៀតណាចាអរគុណច្រើនអរគុណច្រើនជួបគ្នាទៀតជួបគ្នាទៀត